ខ្ញុំសូមគោរពដល់លោកជាលោកតាលោកពូលោកមីងអ្នកកញ្ញាទាំងអស់លោកខាងសុខប្រវត្តិថាខ្ញុំសូមបញ្ជាក់ជាតិថាលោកអក្រក់អីមិនបានអរគុណចៅមកជួបខ្ញុំមែនទេចា៎ហើយទឹកការទាំងអស់លោកនៅក្នុងបរិមីជីវិតហើយលោកចំណេះតាំងលើខាងក្រៅគឺមិនត្រូវរៀបការទាំងអស់នោះចា៎ខ្លះទៅគេគេដឹងរឿងដឹងហេតុទៅមិនហ៊ានទូទាត់ទេសម្រាប់ហើយទៅបិទដាក់ជាតិលោកអត់មិនដល់លោកអត់មិនជាលោកមិនបានអរគុណចៅមកជួបទេមិនចាំពីកន្លងមកព
ៅលោកចង់ទៅសួរសុខទុក្ខកូនចៅឯណាណាជិះឲ្យទៅយើងសុខឲ្យយើងនឹងចឹងណាចាខ្ញុំមិនចាស់ដឹងស្មានណាដូចជាខ្ញុំមិនចាស់គ្រាន់តែចង់លើកពុទ្ធសាសនាពុទ្ធមីហើយនឹងដល់ខែនេះអង្គសាសនានៅក្នុងថ្ងៃទី6ឆ្នាំខាលខិតសាចាដើម្បីសុំសន្តិភាពតែខ្ញុំមិនចាស់ចង់ទៅទីស្រែនៅក្នុងបង្កខ្ញុំជាកងមនុស្សចាដូចជាខ្ញុំបាត់ចាខ្ញុំបាក់ឃ្លៀតចាចាញ់អំពីបើពលិតតាមបិទតាចិត្តតាំងពីតូចរហូតដល់បិទតាចិត្តតាំងពីឆ្នាំ70មកដល់អាឡូវីស្មើនឹង28ឆ្នាំចាស្មើនឹង28ឆ្នាំដូច្នេះអ្នកតបានជួបប្រភពបិទតាលោកច្បាស់ពីចាស់បានជួបអ្នកបង្កវត្តមួយគ្រប់ទៅតែទីផៅទីចិត្តទីផៅតែរត់ទៅនឹងនោះតែចិត្តខ្ញុំមិនចាំក៏សុខចិត្តសុំនេះបិទតាទៅវិញចាស់ទៅវិញតែតែបងពេញចិត្តទីណាប្រមិចាស់ដូច្នេះមិនចង់បានឃើញទីហើយចង់ទៅនៅចឹងទៅចង់ក្នុងជួបតែបោះចង់នៅទីជើងបើចង់ចឹងចាស់ខ្ញុំមិនស្រួលណាស់នៅមិនចង់ជួបទៅជាលោកតាលោកពូលោកមីងមកអូនយើងនៅក្នុងចៅក្រីក្រចាំនៅចាំជួបណាប់ដាក់ជាយ៉ាងជួបជាតិទៅចឹងចាស់ចង់នៅជាមួយបងអូនចឹងកូនចាំចឹងសម័យនេះចាស់ទៅនៅព្រោះជាសម័យនេះចាស់និយាយមកឃើញថាអត់នោះប្រកបផ្សេងនឹងកញ្ញាឃើញចាស់សម្បត្តិសម្បត្តិផ្សេងទីជួយតែកន្លែងណាទីនេះទីចាស់កន្លែងណាទីពីទីរីតទៅជារីកក្រៃណាអីមិញអ្នករំទុកពីទីលោកទៅទីលោកចាស់ទៅទីលោកទីលោកក៏ចាស់ទីលោកទៅព្រៃព្រឹក្សាទីកន្លែងទៅជារីកទៅទីណាទីទៅទីទៅចាស់ប្រាប់ពីទីរីកក៏គង់ទៅចឹងចាស់ទៅតែឆ្ងាយទៅចឹងអត់មានប្រតិកម្មគិតរស់ពីស្រួលបាត់ខាងពីយកទុននឹងចាក់ពីវាយពីចាដូច្នេះបាត់តពុគិទីដូចឯគូគូតែខ្ញុំចង់សុំឲ្យទៅជារៀសខ្មែរដល់ហើយអង្គសាសនាក្នុងមិនជាបបិដាយើងចាស់បបិដាជីវិតលោកមកក្រុងនេះខ្ញុំមិនចាស់សុខចិត្តចាស់រស់នៅជាសមាជិកជាសមាជិកដើម្បីជួយដល់ទៅជារៀសខ្មែរលោកតំណាងទឹកសច្ចាលំមិនវិធានបបិដាចាស់ដូចនឹងស្គីស្គូតាឡាឡែបែបនោះជាទៅចាស់យើងមានសេចក្តីសុខជាចាស់ប៉ុន្តែតែនឹងមានឃើញគេជីកចាស់ទីមួយនេះអង្គលីវនៃប្រជារីទីមួយនេះរីកមួយសាលបងខ្លាំងទៅចាស់ហើយទីតាំងសំណាក់អ្នករូបតំអ្នកស្រីជាខ្លាំងទឹកនេះអស់ហើយចាស់ដូច្នេះគូតែលោកយងលោកយាយលោកតាលោកពូលោកមីងបន្តអំសីចាំយុវជនយុវតាមានបញ្ញាបន្តទៅចាស់ទៅស្មោះនេះអស់បានចាស់ឲ្យខ្ញុំស្រួលឲ្យខ្ញុំចង់នៅខាងក្រៅមិនចង់បានចូលនៅក្នុងទីចង់នៅខាងក្រៅកូនចាំណាស់ចង់ទៅជួបជុំទៅចាស់តែបើសប្តាហ៍ថ្ងៃនេះណាសប្តាហ៍នេះជួយបន្តអញ្ចឹងទៅចាស់សប្តាហ៍នេះដើរជុំកៅទៅទីមានងាយមកខាងជួយទៅទីថាកាប់ដល់ពីយកមិនទៅប្រមូលទៅអញ្ចឹងទៅខ្ញុំនឹងក៏អត់ទៅចិត្តទៅចាស់ជុំលោកបងជុំគុំទីចឹងទៅហើយតែប្រឡាក់ខ្ញុំណាស់ចាស់សប្តាហ៍នេះដាស់ទឿនណាមានពុទ្ធបរិស័ទចាស់ហើយសប្តាហ៍នេះខ្ញុំទៅបងណាស់ចាស់ទៅអត់ដល់ទីពូចាស់ហើយដល់ទីពូបងជាមកចាស់មានកូននេះកូនស្គិតនៅតែមកបងនឹងទីចាស់ហើយមានអំណាចល្អត្រឹមទៅប្រឡាក់អត់ទីចាស់ខ្លះមកជន់ទៀតខំទៅវិញអង្អែលបកអែលលេងទៅចាស់អត់ទេចាដូចនេះខ្ញុំគាត់ណាស់អូនញញុំទៅបរិស័ទចាហើយបានខ្ញុំចង់លេងទៅចាដូចនេះសុំឲ្យបច្ចាំថាខ្ញុំចង់ឲ្យញញុំទៅបរិស័ទលោកពីលោកតាចាតែខ្ញុំនៅត្រង់ណាចង់លេងជូនចាចូលទៅលេងជូនទៅ